យកសូមបងនេះគឺយើងបាន balance ថ្មចប់ហើយនេះគឺពេលលំអៀងវាគឺអត់មានទេគឺ0 0ទាំងអស់ហ្នឹងបងដូចបងឃើញស្រាប់អញ្ចឹងណាបាទ នេះគឺប្រភេទ45 អាំពែ12វ៉ុលការធ្វើចេញពីជាងទៅគឺបែបហ្នឹងទាំងអស់បងប្អូនចំណាយពេលបន្តិចរៀងយូរបន្តិចប៉ុន្តែចង់បានគុណភាពឲ្យបងប្អូនអញ្ចឹងណាបងប្អូនបាទអានេះគឺយើងទឹមកឹបក្បាលថ្មហើយពីក្បាលរងាយគោដាក់វា balance ចោលទៅដើម្បីឲ្យវាលោតស្មើគ្នាហើយអស់បានយើងចាប់ផ្ដើមចាប់ BMS ចូលនេះដូចមកគ្រាប់នេះចឹងបងប្អូននេះញ៉ឹងបងនេះយើងចាប់ BMS វាចូលចឹងមកបាទនឹងនេះសិតថ្មបងរាល់ការធ្វើគឺបែបហ្នឹងទាំងអស់បងប្អូនគឺគ្រប់ហ្មងតលតែចេញបែបហ្នឹងទាំងអស់បានយើងចាប់ផ្ដើមតម្លើងជូនបងប្អូនការធ្វើបែបនេះគឺនេះចង់បង្ហាញថានេះ1 2 3 4ឃើញបងបន្ទាប់វាទាំង4ហ្នឹងមានន័យថានេះមកអឺក្នុងនេះវាមានថ្មវាមាន4បន្ទប់ចឹងបងមាន4បន្ទប់ហ្នឹងគឺយើងរៀបចំវាឲ្យស្មើគ្នាឲ្យស្មើគ្នាចឹងបងគឺយើងធ្វើវាស្មើគ្នាទាំងអស់បានយើងរៀបចំដាក់ជូនអតិជនឬក៏បងប្អូនយើងអ្នកកំងចឹងណាបងនឹងយើងធ្វើគឺនឹងធ្វើដើម្បីគុណភាពអត់មានអីទេអានេះគឺ45 អាំពែ12វ៉ុលបងនេះយើងនឹងកឹបថ្មប្រហើយកឹបថ្មប្រហើយយប់ហ្នឹងហើយដាក់ balance វាចោលឲ្យវាឡើងគ្រប់ហើយបានព្រឹកស្អែកព្រឹកយើងរៀបចាប់អឺ BMS ចូលគុំចូលហើយនៅចូលម៉ាស៊ីននេះមួយទៀតបងនេះនៅចូលម៉ាស៊ីន discharge នេះមួយទៀតដើម្បីទាញរកអំពែកាលណាយើងទាញរកអំពែគ្រប់ហើយបានយើងសាកបញ្ចូលវាពេញហើយបានយើងអឺយកឲ្យអតិជនគាត់ប្រើអាហ្នឹងដើម្បីគុណភាពការធ្វើរបស់យើងមានតែប៉ុណ្្នឹងទេបងប្អូនអានេះគឺជាដំណើរការនៃការធ្វើអញ្ចឹងបងបាទនេះសិតនីកែបងនេះនីកែយើងគឺប្រភេទកាសកាសគឺ0.25បងប្អូនគឺ0.25យើងធ្វើទៅតាមបច្ចេកទេសត្រឹមត្រូវបងប្អូនអត់ពិបាកភ័យทั้ងបងប្អូនយកទៅทั้ងខ្លាចវាចេះវាចោះអត់ទេគឺតលតែគ្រប់តលតែស្មើបានយើងរៀបចំជូនឲ្យអតិថិជនអញ្ចឹងបើបងប្អូនមានតម្រូវការអាចតាក់ទងប្រភេទអាគុយ12វ៉ុល45អាំពែ30អាំពែ75អាំពែ60អាំពែឬក៏100អាំពែ105អាំពែ120អីមានបងប្អូនអាចកំងបានហើយតាក់ទងតាមលេខដែលខាងពូផ្លោកដាក់ឲ្យហ្នឹងទៅគឺ07 495 495អរគុណច្រើនបងវីដេអូនេះមានតែប៉ុណ្្នឹងទេ។